ជាថ្មីម្ដងទៀតខ្ញុំសូមគោរពបងប្អូនជនរួមជាតិមិនស្ដាប់ជាទីគោរពនិងជាទីរាប់អានខ្ញុំសូមរំលឹកបងប្អូនបន្តិចពីរឿងផ្នត់គំនិតដែលជឿនលឿនដែលប្រជាពលរដ្ឋនៃប្រទេសជឿនលឿនគឺទទួលបានតាមរបៀបការដឹកនាំប្រទេសតើគេទទួលយ៉ាងម៉េចអារម្មណ៍របស់គេឮថាការដឹកនាំប្រទេសមួយហ្នឹងណាការដឹកនាំប្រទេសតាមរបៀបប្រជាពលរដ្ឋនៃប្រទេសជឿនលឿនគឺប្រជាពលរដ្ឋជាម្ចាស់នោះគឺសង្គមប្រជាធិបតេយ្យពិតប្រាកដនោះការដឹកនាំប្រទេសគឺជាការរៀបចំចាត់ចែងដើម្បីឲ្យប្រជាពលរដ្ឋនៅក្នុងសង្គមនឹងធានាបាននៅសុភមង្គលពិតប្រាកដគឺការរៀបចំចាត់ចែងមិនមែនការត្រួតត្រាទេមិនមែនផ្នត់គំនិតនៃការត្រួតត្រាទេគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យអស់អាការត្រួតត្រានឹងជាអតិបរមាខ្ញុំលើកឧទាហរណ៍មួយនៅក្នុងរដ្ឋសភានៃប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យមែនទែនណាបងប្អូនអត់សំខាន់ទាល់តែសោះប្រធានរដ្ឋសភាយើងសួរខ្លួនយើងសិនថាតើសភាបង្កើតមកដើម្បីអ្វីសភាគេបង្កើតមកគ្រាន់តែដើម្បីតាក់តែងច្បាប់អញ្ចឹងយើងសួរថាអូបើសភាគ្រាន់តែតាក់តែងមកដើម្បីបង្កើតច្បាប់ទេសួរថាចាំបាច់ត្រូវមានប្រធានសភាអត់បើវាអត់មានប្រធានសភាតើតាក់តែងច្បាប់បានដែរឬអត់ណែចំណុចហ្នឹងដែលខ្ញុំនិយាយថាគេកាត់បន្ថយឲ្យអស់ជាអតិបរមានៅការត្រួតត្រាទាំងឡាយនៅផ្នត់គំនិតជាន់ថ្នាក់ជិះជាន់គ្នាទាំងឡាយឧទាហរណ៍ដូចជាពាក្យឯកឧត្តមដាក់ឲ្យតំណាងរាស្ត្រហ្នឹងសួរថាដើម្បីឲ្យអ្នកតំណាងរាស្ត្រហ្នឹងធ្វើការកើតឬក៏យ៉ាងណាបើអត់ពាក្យឯកឧត្តមហ្នឹងវាអត់ធ្វើការកើតឬយ៉ាងណាគេកាត់បន្ថយឲ្យអស់ដើម្បីបំបត្តិអាផ្នត់គំនិតត្រួតត្រាជិះជាន់ហ្នឹងដាក់មនុស្សឲ្យនៅជាន់ថ្នាក់លើគ្នាហ្នឹងពីព្រោះសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋជាម្ចាស់នោះប្រជាពលរដ្ឋតែអ្នកត្រួតហើយបើយើងមកបន្តើតគ្នាឯកឧត្តមបន្តើតអីយ៉ាងម៉េចក្នុងគោលដៅហ្នឹងប្រជាពលរដ្ឋត្រូវដូរផ្នត់គំនិតបងប្អូនត្រូវយល់ពេលណាគេជិះជាន់បងប្អូនពេលណាគេត្រួតត្រាបងប្អូនត្រូវដឹងថាសង្គមប្រជាធិបតេយ្យសង្គមដែលរាជាម្ចាស់ការដឹកនាំប្រទេសគ្រាន់តែជាការរៀបចំចាត់ចែងទេដូចខ្ញុំនិយាយឧទាហរណ៍ខាងដើមថានៅក្នុងរដ្ឋសភាគេធ្វើអីថាគេធ្វើច្បាប់បើធ្វើច្បាប់សួរថាចាំបាច់មានប្រធានរដ្ឋសភារាល់ថ្ងៃហ្នឹងគ្រាន់ប្រធានរដ្ឋសភាហ្នឹងគឺថាដណ្ដើមគណៈបកគ្នានឹងជិះជាន់គ្នាដើម្បីធ្វើម៉េចបតេតបតើតឲ្យបានធ្វើប្រធានអនុប្រធានទី1ទី2ចង់បន្ថែមមនុស្សធ្វើម៉េចឲ្យបានធ្វើប្រធានរដ្ឋសភាទៅអីចឹងសួរថាគោលដៅនៃការដឹកនាំរដ្ឋសភាគឺអីគឺរៀបចំចាត់ចែងអីថាសភាធ្វើច្បាប់បើធ្វើច្បាប់មិនចាំបាច់មានប្រធានរដ្ឋសភានៅក្នុងសង្គមប្រជាធិបតេយ្យមែនទែនប្រធានរដ្ឋសភាគេមិនទាំងឲ្យមានហ្នឹងគេអត់មានពីព្រោះគេលុបបំបាត់អាគោលការណ៍ត្រួតត្រាហ្នឹងសួរថាបើអត់ប្រធានរដ្ឋសភាគេដឹកនាំចាត់ចែងការងារធ្វើច្បាប់ហ្នឹងបានហើយមិនបានគេរើសប្រធានអង្គប្រជុំនឹងអាចមានច្រើនរបៀបវាស៊ីសងទៅលើការគិតរបស់យើងអាចដាក់វេនគ្នាប្រជុំមួយទៅអ្នកតំណាងរាស្ត្រមួយឡើងធ្វើប្រធានទៅប៉ុន្តែប្រធានហ្នឹងមិនមែនប្រធានសភាគឺប្រធានអង្គប្រជុំឬក៏បោះឆ្នោតមកផ្លែតនៅពេលនោះទៅហើយគេទៅសេច្បាប់នៅក្នុងនឹងត្មងប្រធានអង្គប្រជុំនឹងមានសិទ្ធិអីខ្លះមានសិទ្ធិត្រឹមតែអនុវត្តបទបញ្ជាផ្ទៃក្នុងទេឧទាហរណ៍ថាបទបញ្ជាផ្ទៃក្នុងថាសភាម្នាក់និយាយ20នាទីសភាណាលើកដៃមុននិយាយមុនពីណានិយាយខុសប្រធានបទអីប្រធានអង្គប្រជុំអាចគោះជួងគោះអីបានតែប៉ុណ្ណឹងសួរថាដល់ពេលអញ្ចឹងសួរតែប្រធានអង្គប្រជុំនឹងពីណាចង់ធ្វើវាអត់ចង់ធ្វើព្រោះអីព្រោះគេអត់ឲ្យនិយាយពួកអ្នកជាតំណាងរាស្ត្រមកពីមណ្ឌលនីមួយប៉ិនគ្នាស្មើភាពគ្នាហេតុអ្វីបានជាអ្នកយកតួនាទីធ្វើជាប្រធានត្រួតត្រាសភាគ្នាឯងប្រធានរដ្ឋសភានឹងគឺគាត់និយាយជាប់សភាម្នាក់និយាយហើយដល់វៀនគាត់និយាយទៀតគាត់និយាយតាមតែគាត់នឹកឃើញគាត់ចង់និយាយគាត់ចង់ថាអីឲ្យពីណាក៏បានស្រេចចិត្តគាត់ចង់និយាយពីរឿងរបស់គាត់ចង់និយាយពីការនឹកឃើញរបស់គាត់សភាមួយនិយាយដល់វៀនគាត់និយាយទៀតសភាមួយនិយាយដល់វៀនគាត់និយាយទៀតបើនៅក្នុងសភានៃប្រទេសប្រជាធិបតេយ្យឯគេរៀបចំគ្រាន់តែឲ្យមានការចាត់ចែងការធ្វើច្បាប់នោះណាប្រធានអង្គប្រជុំហ្នឹងពេលដែលចង់និយាយនោះចុះទៅកន្លែងខ្លួនចុះទៅកន្លែងកៅអីខ្លួនទៅលើកដៃសិនមកទៅលើកដៃដល់វៀនខ្លួនបានខ្លួននឹងមានសិទ្ធិនិយាយដល់ពេលគេដាក់កម្រិតអញ្ចឹងសួរថាពីណាចង់ធ្វើប្រធានអង្គប្រជុំហ្នឹងវាអត់មានព្រោះគោលដៅរបស់គេគឺគោលដៅរៀបចំចាត់ចែងមិនមែនគោលដៅត្រួតត្រាទេឥឡូវយើងគោលដៅត្រួតត្រាហើយប្រជាពលរដ្ឋគាត់ឃើញអញ្ចឹងគាត់ធុញទ្រាន់ទេព្រោះអីពួកផ្នត់គំនិតរបស់គាត់រៀបចំការរៀបចំចាត់ចែងនេះវាទៅជាការត្រួតត្រាគាត់ទទួលយកបានហ្មងថាប្រធានសភាប្រធានអីគេធ្វើត្រូវតែមានប្រធានត្រួតត្រាចាត់ចែងថាគេកាត់បន្ថយទាល់តែអស់ហ្មងទាល់តែស្ដើងទៅនៅការត្រួតត្រាទាំងឡាយឲ្យនៅត្រឹមតែការរៀបចំដឹកនាំចាត់ចែងធ្វើម៉េចឲ្យចេញជាច្បាប់នឹងមកបងប្អូនគិតមើលតំណាងរាស្ត្រមួយគេឲ្យអភ័យឯកសិទ្ធិគឺជាសិទ្ធិដែលផ្ដល់ឡើងដោយច្បាប់ព
ពីព្រោះអីពីព្រោះជាតំណាងឲ្យប្រជាប្រដ្ឋជាម្ចាស់ប្រទេសគាត់រើសមកដូច្នេះសភាមានអភ័យឯកសិទ្ធិបើសភាមានអភ័យឯកសិទ្ធិហើយមកដល់ក្នុងសភាមានសភាត្រួតត្រាសភាទៀតតើវាសមអត់សំខាន់គឺយើងធ្វើច្បាប់បើអត់ប្រធានសភាធ្វើច្បាប់បានថាថៃបានបើថៃបានកាត់បន្ថយវាទៅនេះជាទស្សនៈនៃការដឹកនាំគឺរៀបចំចាត់ចែងមិនមែនត្រួតត្រាទេនៅក្នុងសង្គមប្រជាធិបតេយ្យសភានឹងគឺគេរៀបចំធ្វើម៉េចឲ្យដំណើរការនៃការតែងច្បាប់នឹងទៅបានហើយមានប្រសិទ្ធភាពបន្ទាប់មកទៀតការតែងច្បាប់ទាំងឡាយត្រូវធ្វើម៉េចត្រូវតាក់ទងជាមួយរាជជាប្រចាំហេតុអីបានទៅតាក់ទងមិនមែនតាក់ទងដោយឆន្ទៈហ្នឹងតែនឹងកុំច្រឡំបងប្អូនតាក់ទងជាប្រចាំដោយសាររាជគាត់អាចទម្លាក់អ្នកតំណាងបានទម្លាក់អ្នកតំណាងហ្នឹងគេមានការសាកល្បងគេដែរមិនមែនថាអត់ទេនៅក្នុងសង្គមប្រជាធិបតេយ្យភាគច្រើនអ្នកតំណាងរាស្ត្រគេទុកឲ្យម៉ាណាត់ក៏ប៉ុន្តែប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យមិនមែនមានតំណាងតែមួយទេណាតំណាងរាស្ត្រធ្វើច្បាប់ដែលតំណាងឃុំគាត់ធ្វើការងារដឹកនាំឃុំទៅរៀបចំចាត់ចែងការងារឃុំតំណាងស្រុកតំណាងខេត្តអ្នកតំណាងរាស្ត្រគាត់ត្រូវតែងច្បាប់ក្នុងន័យបម្រើផលប្រយោជន៍រាស្ត្រទាំងអស់ហេតុអីបានជាគេមិនទម្លាក់អ្នកតំណាងរាស្ត្រពីព្រោះគេបានសាកល្បងអ្នកតំណាងអ្នកតំណាងរាស្ត្រហើយខ្ញុំបានជួបởសភាកាណាដាមួយថានៅក្នុងប្រទេសកាណាដាហ្នឹងគាត់ក៏ធ្លាប់ធ្វើការទាមទារតស៊ូដើម្បីឲ្យមានគាត់ជាតំណាងរាស្ត្រដែរដើម្បីឲ្យមានច្បាប់ទម្លាក់អ្នកតំណាងរាស្ត្រដែរពីព្រោះបងប្អូនថាស្អីក៏ធ្វើបានដែរដូចខ្ញុំនិយាយថាភាពជាម្ចាស់ហ្នឹងស្អីក៏ធ្វើបានដែរសូម្បីតែបងប្អូនថាឥឡូវយើងអត់ចង់នៅប្រទេសហ្នឹងយើងចង់យើងខ្វះលុយយើងងាប់គ្នាបកលប្រទេសមកពាក់កដាលព្រោះឲ្យលក់ប្រទេសឲ្យមួយជាងឲ្យតែប្រជាពលរដ្ឋគាត់ព្រមធ្វើអីក៏បានដែរកុំថារដ្ឋធម្មនុញ្ញទៅសកត់សកិនរាស្ត្រឲ្យតែរាស្ត្រចង់គឺរាស្ត្រធំជាងរដ្ឋធម្មនុញ្ញទៀតអញ្ចឹងបាននៅក្នុងស្រុកគេឲ្យតែអ្វីដែលតាក់ទងជាមួយនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឧទាហរណ៍ការចូលអាស៊ានចូល WTO សុទ្ធតែគឺការស្ទង់មតិទាំងអស់គឺការបោះឆ្នោតប្រជាមតិទាំងអស់ពីព្រោះពេលមិនច្បាស់អំណាចទាំងអស់ត្រូវនៅលើរាជមិននៅលើអ្នកតំណាងទៅទៀតសពថ្ងៃវាអត់នៅលើអ្នកតំណាងទៀតទៅនៅលើនាយករដ្ឋមន្ត្រីតំណែងជានាយករដ្ឋមន្ត្រីនោះមកចាត់ចែងដកឯសភាទៀតអញ្ចឹងបានស្រុករបបកាច់របបយកហើយសួរតែបងប្អូនចង់ដូរមួយដាក់មួយតាមប្រព័ន្ធដដែលអានឹងហើយដែលការគិតខុសអញ្ចឹងបានខ្ញុំឈានមកដល់ពូមិញគាត់សួរខ្ញុំថាតើខ្ញុំធ្វើគណៈបកដើម្បីអ្វីក្នុងនាមជាអ្នកនយោបាយគោលដៅមិនមែនផលប្រយោជន៍ផ្ទាល់ខ្លួនទេអានឹងអ្នកនយោបាយពិតប្រាកដគឺគេសម្លឹងទៅដល់ភារកិច្ចរបស់គេគឺគេជាអ្នកដែលស៊ីឈ្នួលរាជមកធ្វើការគោលដៅមិនមែនផលប្រយោជន៍ផ្ទាល់ខ្លួនទេគឺកិច្ចការដែលរាជបកគលឲ្យនេះនិយាយពីនយោបាយសុចរិតទៀងត្រង់នៃអ្នកនយោបាយបើគេយល់ឃើញថាផ្លូវមួយទៅវាមិនរួចហើយអ្នកនយោបាយពិតប្រាកដត្រូវជ្រែងទៅរកផ្លូវផ្សេងដើម្បីសម្រេចទិសដៅរបស់រាជដូចខ្ញុំអញ្ចឹងខ្ញុំសួរតែខ្ញុំនៅក្នុងគណៈបកសំរងស៊ីខ្ញុំចង់ធ្វើឲ្យមានអំណាចរបស់រាជដោយមានការទាមទារឲ្យមានអំណាចក្នុងបកដោយរៀបលំដាប់លេខអ្នកតំណាងរាជនឹងដោយការបោះឆ្នោតដោយសកម្មជនប៉ុន្តែខ្ញុំធ្វើអត់បានបើធ្វើអត់បានទិសដៅរបស់យើងត្រូវធ្វើអានោះឲ្យបានអំណាចរបស់រាជពីព្រោះអ្នកនយោបាយត្រូវមានទស្សនវិស័យឲ្យច្បាស់លាស់មើលឃើញសង្គមនឹងថាតើជំងឺវានៅត្រង់ណាដោះស្រាយរបៀបម៉េចបើធ្វើផ្លូវមួយមិនបានត្រូវងាកទៅផ្លូវមួយទៀតត្រង់ចំណុចហ្នឹងហើយបានខ្ញុំនិយាយថាខ្ញុំដើរចេញពីគណៈបកសំរងស៊ីមិនមែនគណៈបកសំរងស៊ីដេញខ្ញុំទេហើយហេតុអ្វីបានជាយើងឃើញថាគណៈបកសំរងស៊ីដេញខ្ញុំពីព្រោះខ្ញុំសម្រេចចិត្តថាចេញមុនគាត់ណាគេពេលដែលខ្ញុំមានបញ្ហាដែលគេយល់លេសភ្លាមនោះខ្ញុំដឹងថាគណៈបកហ្នឹងគឺគ្រប់ពេលគឺចាំតែដាក់ជួងដាក់អន្ទាក់ឲ្យខ្ញុំជាប់ហ្មងគឺថាកុកមិនភ្លេចកុកភ្លេចជួងប៉ុន្តែជួងមិនភ្លេចកុកទេខ្ញុំថាបើសិនជាខ្ញុំនៅតទៅមុខទៀតវាមានគ្រោះថ្នាក់ខ្ញុំមានគ្រោះថ្នាក់ពីព្រោះខ្ញុំស្គាល់ចរិតប្រធានរបស់ខ្ញុំដែលគាត់ចូលចិត្តធ្វើម៉េចឲ្យមានប្រជាប្រិយភាពតាមរបៀបរុញកូនឲ្យខ្លាស៊ីហ្នឹងគាត់ធ្វើចំពោះអ្នកដទៃច្រើនដងខ្ញុំថាឥឡូវអាបញ្ហាហ្នឹងវាមកដល់ខ្ញុំឃើញអារបៀបហ្នឹងខ្ញុំសម្រេចចិត្តថាមិនចូលក្រុមប្រឹក្សាវិន័យទាល់តែសោះក្រុមប្រឹក្សាវិន័យចេញលិខិតបានតែ2ថ្ងៃខ្ញុំសម្រេចចិត្តទៅសេលិខិតមួយទៅលោកប្រធានសំរងស៊ីនៅប៉ារីថាខ្ញុំសម្រេចចិត្តចេញពីចលនាប្រជាធិបតេយ្យคล้ายៗនេះហើយហេតុអ្វីបានជាខ្ញុំមិនទៅសេលិខិតលាលែងតែហ្មងពីព្រោះនៅក្នុងច្បាប់របស់រដ្ឋសភាគេថាបើយើងលាលែងចេញពីបកត្រូវអស់សុពលភាពជាអ្នកតំណាងរាស្ត្រដូច្នេះខ្ញុំមិនទៅសេទេខ្ញុំមិនទៅសេថាខ្ញុំលាលែងដោយស្វ័យប្រវត្តិទេប៉ុន្តែខ្ញុំទៅសេថាខ្ញុំឈប់ចូលរួមចំដើរចេញពីចលនាប្រជាធិបតេយ្យคล้ายៗនេះហើយពីព្រោះពុទ្ធថាព្រះបរមគ្រូនៃយើងព្រះអង្គថាធ្វើល្អក៏ត្រូវតែមានបញ្ញាខ្ញុំទៅសេលិខិតនេះជាផ្លូវការទៅលោកប្រធានដើម្បីឲ្យគាត់ដឹងថាខ្ញុំឈប់ទៅហើយដល់ពេលហ្នឹងគេរៀបចំចាត់ចែងដើម្បីដេញខ្ញុំចេញពីបកដោយគម្រប់ផ្លូវច្បាប់តែប៉ុណ្ណឹងដូចខ្ញុំនិយាយថាខ្ញុំឆ្លោះជាមួយបកហ្នឹងមិនមែនឥឡូវទេដូចបងប្អូនខ្លះគាត់ថាខ្ញុំហេតុអីបានជាខ្ញុំពេលចេញពីបកហើយបានខ្ញុំចាប់ដើមនិយាយបងប្អូនទៅស៊ើបសួរក្នុងបកទៅសួរថាគេបាច់ខិតបានប្រមាណដងតែពីខ្ញុំមិនទាន់បានជាប់អ្នកតំណាងរាជគេថាខ្ញុំក្បត់ហ្នឹងបើសកម្មជនរបស់ខ្ញុំគេដឹងខ្ញុំឆ្លោះមួយបកមិនទាន់តាំងពីខ្ញុំមិនទាន់បាន
ជាប់ជាតំណាងរាស្ត្រឯណោះហើយមានប្រជាពលរដ្ឋច្រើនណាស់ដែលនៅចាំពាក្យសម្ដីខ្ញុំនៅគាត់រំលឹកពាក្យខ្ញុំគាត់មកដល់ផ្ទះខ្ញុំហើយគាត់រំលឹកពាក្យសម្ដីរបស់ខ្ញុំប្រាប់ថាខ្ញុំឈរឈ្មោះឲ្យគណៈបកសំរងស៊ីពីព្រោះខ្ញុំចាំពាក្យសម្ដីដែលខ្ញុំឃោសនាមួយប្រជាពលរដ្ឋទាំងអស់បើក្នុងករណីដែលខ្ញុំមិនអាចទាមទារអ្វីដែលខ្ញុំនិយាយជាមួយប្រជាពលរដ្ឋបានទេខ្ញុំនឹងដើរចេញពីបកនឹងហើយនឹងជាសម្ដីដែលធ្វើឲ្យគណៈបកសំរងស៊ីផ្អើលជាមួយខ្ញុំតាំងពីជំនាន់នោះមកសួរតែខ្ញុំមុននឹងបានធ្វើតំណាងរាស្ត្រខ្ញុំធ្វើអីខ្លះខ្ញុំបាតកម្មនៅក្នុងគណៈបកប្រមាណដងហើយខ្ញុំមិនមែនមានចំនួននៅពេលដែលខ្ញុំចេញទេត្រង់ចំណុចហ្នឹងបើបងប្អូនមើលមិនទាន់អានឹងស្រេចទៅលើបងប្អូនអ្វីដែលខ្ញុំបានធ្វើខ្ញុំធ្វើអស់ហើយបងប្អូនទៅមើលលិខិតដែលគេដេញខ្ញុំចេញពីបកទៅ3ចំណុចមិនមែនគេចោទខ្ញុំត្រឹមតែប៉ះពាល់និយាយប៉ះពាល់5ហក្សត្រទេទី1គឺមើងងាយរៀសខ្លួនឯងដែលខ្ញុំនិយាយច្រើននិយាយថារៀសគាត់ល្ងងហ្នឹងគេថាមើងងាយរៀសខ្លួនឯងទី2វាយប្រហារបកខ្លួនឯងទី3បាននិយាយប៉ះពាល់5ហក្សត្រចំណុចទាំង3ហ្នឹងមានន័យថាខ្ញុំបានឆ្លោះជាមួយបកតាំងពីខ្ញុំមិនទាន់ជាប់ជាតំណាងរាស្ត្រឯណោះដែលខ្ញុំនិយាយរាល់តដងថាខ្ញុំមិនដែលនិយាយដល់ឈ្មោះលោកប្រធានសំរងស៊ីទេពីព្រោះខ្ញុំតាំងខ្លួនខ្ញុំប្រឹងធ្វើមិនមែនថាខ្ញុំជាមនុស្សល្អប៉ុន្តែខ្ញុំប្រឹងធ្វើជាមនុស្សល្អនិយាយតែការពិតណានិយាយបានខ្ញុំអត់ធ្វើខ្ញុំអត់និយាយខ្ញុំបងប្អូនទៅតាមដានបើបងប្អូនคล้ายខ្លួនទៅជាអ្នកដាក់បន្ទុកដ៏មានសិលធម៌គឺពេលដែលអ្នកចម្រៀងគេឡើងប្រឡងបងប្អូនជាអ្នកដាក់បន្ទុកបងប្អូនត្រូវតាមដានរហូតបើបងប្អូនអត់តាមដានឲ្យបងប្អូនវាយថាអ្នកនេះអញ្ចឹងអ្នកនោះចុះដល់ពេលណាគេប្រឡងបងប្អូនដេកអានឹងថ្ងៃក្រោយបើបងប្អូនរើសមិនបានអ្នកដឹកនាំល្អទេអានឹងកុំបន្ទោសថាគ្មានអ្នកដឹកនាំល្អអ្នកនយោបាយស្រុកខ្មែរអ្នកណាក៏ដូចអ្នកណាមិនមែនអញ្ចឹងទេខ្ញុំមិនថាខ្លួនខ្ញុំទេក៏ប៉ុន្តែបងប្អូនត្រូវផ្ដល់យុត្តិធម៌សម្រាប់កូនខ្មែរទូទៅអ្នកនយោបាយណាក៏ដោយឲ្យតែចេញមកបងប្អូនត្រូវសង្កេតទាំងអស់បងប្អូនអាចបដិសេធថាអ្នកណាក៏ដូចអ្នកណាចំពោះតែអ្នកនយោបាយដែលបងប្អូនបានសង្កេតរួចហើយក៏ប៉ុន្តែសម្រាប់អ្នកនយោបាយថ្មីបងប្អូនមិនត្រូវប្រើពាក្យថាអ្នកនយោបាយណាក៏ដូចអ្នកនយោបាយណាបងប្អូនធ្លាប់រលាកទឹកក្តៅដូចជាឆ្មាមួយធ្លាប់រលាកទឹកក្តៅថ្ងៃក្រោយគ្រាន់តែគេឃើញគេកាន់កធុនមកជួនកាលកធុនអត់មានទឹកផងជួនកាលកធុនទឹកត្រជាក់បងប្អូនស្រែកថាបងប្អូនខ្លាចរហូតអានឹងវាជាកំហុសរបស់អ្នកណាវាជាកំហុសរបស់បងប្អូនដែលចាញ់បោកគេញឹកញាប់ត្រង់ចំណុចហ្នឹងដែលខ្ញុំនិយាយថាបើរៀននៅតែល្ងងទេប្រជាពលរដ្ឋមិនរួចពីគេបោកទេខ្ញុំប្រាប់ថាខ្ញុំធ្វើនយោបាយគឺធ្វើនយោបាយថ្មីអ្វីដែលមានការពិតគឺខ្ញុំនិយាយទាំងអស់ខ្ញុំផ្អែកទៅលើការពិតតាមទ្រឹស្ដីសច្ចធម៌មានតែការពិតទេដែលអាចរស់នៅជាមួយយើងជារៀងរហូតទោះបីនៅពេលដំបូងដៃគេទទួលយកមិនបានក៏ពិតមែនក៏ប៉ុន្តែការពិតនៅតែជាការពិតខ្ញុំមិនដែលទៅសុំសัญลักษณ์ឆ្នោតរបស់ប្រជាពលរដ្ឋទេសូម្បីតែខ្ញុំបើកគណៈបកហ្នឹងខ្ញុំទៅផ្តិតមេដាយអ្នកខ្លះស្រឡាញ់ខ្ញុំគាត់គ្រាន់តែទាញគាត់ថាលោកវាសនាមកផ្តិតមេដាយខ្ញុំប្រាប់ថាបើបងប្អូនភ្លាមផ្តិតមេដាយបងប្អូនអត់យល់ពីទិសដៅដែលខ្ញុំទៅទេខ្ញុំអត់មានតម្លៃអ្វីទាំងអស់ខ្ញុំធ្វើនយោបាយកុំសូម្បីតែអ្នកដទៃដែលមិនមែនជាបងប្អូនរបស់ខ្ញុំសូម្បីតែបងប្អូនរបស់ខ្ញុំក៏ខ្ញុំត្រូវតែពន្យល់អំពីទិសដៅដែលត្រូវទៅថាតើអ្នកទាំងអស់គ្នាដែលចូលរួមមានប្រយោជន៍ឬអត់បើអត់មានប្រយោជន៍ទេមិនបាច់បោះឆ្នោតទេខ្ញុំធ្វើនយោបាយថ្មីខ្ញុំមិនតឹងសុំសិលឹកឆ្នោតទេអ្វីដែលខ្ញុំអាចធ្វើបានខ្ញុំបានធ្វើរួចអស់ហើយបើបងប្អូនមិនទៅរឿងរបស់បងប្អូនឲ្យខ្ញុំសុំសិលឹកឆ្នោតខ្ញុំប្រាប់ខ្ញុំប្រើពាក្យរាល់ដងខ្ញុំថាសុំទោសខ្ញុំមិនសុំជាដាច់ខាតនេះគឺជាទម្រង់នយោបាយថ្មីសូម្បីតែសកម្មជនខ្ញុំបានប្រកាសជាញឹកញាប់ហើយខ្ញុំថាខ្ញុំបើសកម្មជនណាចង់មកក៏មកទៅការពិតទៅខ្ញុំមិនទាំងចង់បានសកម្មជនផងពីព្រោះអីនៅក្នុងស្រុកប្រជាធិបតេយ្យទាំងឡាយមិនទាំងដែរមានសកម្មជនផងទាំងដែរមានផ្លាកគណៈបកនៅតាមភូមិឃុំផងបងប្អូនមើលតែនៅថៃទៅបងប្អូនធ្លាប់ទៅធ្វើការនៅថៃនៅតាមភូមិឃុំតាមមានផ្លាកគណៈបកនេះអាផ្លាកគណៈបកដល់ភូមិឃុំហ្នឹងឯងគឺជាការឆ្លោះគ្នាក៏ប៉ុន្តែគណៈបកថ្មីដែលចង់ឡើងទៅបើចង់ឈ្នះបើឋានៈជាខ្លួនគេឈ្នះគេប្រងតែទម្រាបជួផ្លាកគណៈបកគេឲ្យបានច្រើនគេមានប្រងកែតម្រង់ឯណាគេប្រងភើចបកនឹងចេញពីថ្នាក់មូលដ្ឋានមកឯណាឲ្យការបោះឆ្នោតភូមិឃុំនឹងគឺបោះឆ្នោតដោយឯកតញ្ញាណទៅប្រជាពលរដ្ឋគាត់ជាអ្នកឈរដោយស្វ័យប្រវត្តិទៅតម្លាក់វិញដល់គ្នាគាត់ទៅយើងបកហ្នឹងគឺថាឈរត្រឹមតែថ្នាក់ជាតិទៅដើម្បីកុំឲ្យប្រជាពលរដ្ឋឆ្លោះគ្នាតែមានបកគឺមានការឆ្លោះគ្នាបើមិនចង់ឲ្យមានការឆ្លោះគ្នាដូចមន់អញ្ចឹងកុំរៀបមុខវាក្នុងចំណុចហ្នឹងខ្ញុំនិយាយថាខ្ញុំធ្វើនយោបាយដើម្បីសម្រេចបំណងរបស់រាជគឺយកអំណាចទៅឲ្យរាជហ
ហើយឲ្យខ្ញុំសុំអត់សុំទេភារកិច្ចរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងខ្ញុំចេញលុយមួយខែជាង$1000ខ្ញុំអស់លទ្ធភាពបើទោះបីជាខ្ញុំចង់ជួយប្រជាប្រដ្ឋលើសនឹងខ្ញុំក៏ជួយមិនកើតត្រូវតែជួយខ្លួនឯងផងបើស្នាជាខ្ញុំជួយរហូតដល់ងាប់ខ្លួនសួរតែខ្ញុំជួយប្រជាប្រដ្ឋបានណាងាប់ហើយវាអត់ប្រយោជន៍ទៅទៀតដូច្នេះខ្ញុំនិយាយរក្សាភាពដើមរបស់ខ្ញុំថាខ្ញុំមិនសុំស្លឹកឆ្នោតទេកុំភ័យខ្ញុំមិនចង់ឈ្នះជាងបងប្អូនចង់ឈ្នះទេបើបងប្អូនមិនចង់ឈ្នះនៅក្នុងហើយខ្ញុំខ្ញុំអត់អង្វរទេហើយខ្ញុំសូមបញ្ជាក់មួយទៀតថាក្រុមរក្សាឃុំសង្កាត់ខ្ញុំឈរមានឈរប៉ុន្តែខ្ញុំប្រហែលជ្រើសរើសឃុំខ្លះមួយចំនួនទេពីព្រោះយើងធ្វើអត់ទាន់ហើយភូមិឃុំនឹងទៀតសោតខ្ញុំគ្រាន់តែដឹកដៃប្រជាប្រដ្ឋឲ្យធ្វើទេមានន័យថាម៉េចមានន័យថាបកបង្កើតមកគ្រាន់តែគម្រប់ផ្លូវសាស្ត្រទេពេលហ្នឹងខ្ញុំចុះទៅប្រាប់ប្រជាប្រដ្ឋថាក្នុងដំណាក់កាលជាក់ស្ដែងបច្ចុប្បន្ននេះបងប្អូនគ្រាន់តែអាចបោះឆ្នោតឲ្យបាក់សិនរួចហើយបើថាជាបងប្អូនចង់ទម្លាក់វិញខ្ញុំប្រើរបៀបផ្ដិតមេដៃនៅក្នុងឃុំហ្នឹងហើយផ្ញើមកបាក់អ្នកទម្លាក់ឲ្យបាក់មិនលូកដៃទៅទម្លាក់ទេគឺថាមេឃុំណាដែលជាប់ឆ្នោតហើយត្រូវតែយកចិត្តប្រជាប្រដ្ឋបើស្នាជាមិនយកចិត្តប្រជាប្រដ្ឋទេប្រជាប្រដ្ឋក្នុងឃុំហ្នឹងអាចទម្លាក់ខ្ញុំទៅពន្យល់ប្រជាប្រដ្ឋពីបញ្ហាហ្នឹងដើម្បីធ្វើតេស្តសាកល្បងអំពីការយល់ដឹងអំពីអំណាចរបស់ប្រជាប្រដ្ឋហើយបើត្រង់ប៉ុណ្ណឹងហើយបងប្អូនមិនព្រមយកអំណាចរបស់ខ្លួនឯងយកអំណាចទៅឲ្យគេសូម្បីព្រះពុទ្ធប្រាប់លោកគ្រូនៃយើងព្រះអង្គថាព្រះអង្គអត់មានសមត្ថភាពប្រោះមនុស្សដែលមិនជួយខ្លួនឯងទេសូមអរគុណជាថ្មីម្ដងទៀតខ្ញុំសូមគោរពបងប្អូនជនរួមជាតិមិនស្ដាប់ជាទីរាប់អានខ្ញុំសូមផ្ដើមពាក្យខ្ញុំថាទាំងអស់គ្នាដើម្បីទាំងអស់គ្នាអានេះគឺជា philosophy របស់ខ្ញុំគឺជាទស្សនៈរបស់ខ្ញុំបានសរសេរសៀវភៅមួយអំពីរឿងនឹងដែរក៏ប៉ុន្តែវាមានការពាក់ទើសចំពោះអ្នកខ្លះដែរមកខ្ញុំមិនទាន់ចេញជាពីទស្សនៈហ្នឹងខ្ញុំទស្សនៈរបស់ខ្ញុំគឺទាំងអស់គ្នាដើម្បីទាំងអស់គ្នាដើម្បីឲ្យទាំងអស់គ្នាដើម្បីទាំងអស់គ្នាបានទាល់តែទាំងអស់គ្នានឹងយល់កិច្ចការហ្នឹងដើម្បីឲ្យយល់បានខ្ញុំមិនគេត្រូវតែជាអ្នកបើកចំហបើបងប្អូនមិនទៅរឿងរបស់បងប្អូនខ្ញុំនិយាយរួចម្ដងហើយម្ដងទៀតថាខ្ញុំអត់សុំដាច់ខាតស្លឹកឆ្នោតខ្ញុំអត់ជួលគេទៅយាមធំឆ្នោតគេបើមិនទៅជួលគេទៅយាមខ្លួនឯងទេស្រាប់តែបងប្អូនខ្ញុំអត់ចង់ឈ្នះនៅពេលដែលបងប្អូនអត់ចង់ឈ្នះទេខ្ញុំអត់ចង់ដាច់ខាតពីព្រោះនយោបាយទៀងត្រង់នៅស្រុកគេធ្វើអញ្ចឹងបើបងប្អូនចង់បានសង្គមថ្មីត្រូវតែស្អីក៏ថ្មីទៅទាំងអស់បើយើងកសាងគ្រឹះវាដដែលវានៅតែដដែលស្រុកយើងសកម្មជនវានៅតែអញ្ចឹងរកអំណាចដើម្បីឲ្យទៅសកម្មជនវាណែនទៅក្នុងសង្គមទៅវាងាប់ដល់ប្រជាប្រដ្ឋទៅបញ្ចូលមាណាត់ណាក៏បញ្ចូលមាណាត់ណាក៏បញ្ចូលអញ្ចឹងបានថាបើបងប្អូនណាដែលគាត់ប្រឆាំងជាមួយទស្សនៈហ្នឹងថាកំភៃខ្ញុំមិនចង់ឈ្នះលើសពីប្រជាប្រដ្ឋចង់ឈ្នះទេកុំបាច់ភ័យជួខ្ញុំអ្វីដែលខ្ញុំធ្វើខ្ញុំមិនធ្វើរហូតដល់ស្លាប់ខ្លួនខ្ញុំទេជាចំណែកដែលខ្ញុំបានរកស៊ីធម្មតាមានបានល្មមដែលនៅក្នុងសង្គមខ្មែរហ្នឹងជាចំណែកលើសដែលខ្ញុំយកទៅជួយសង្គមពីព្រោះខ្ញុំយល់ថាមនុស្សត្រូវរស់នៅក្នុងរបៀបអញ្ចឹងបើស្នាជាខ្ញុំចាញ់សួរថាពីណាចាញ់ក្នុងចិត្តខ្ញុំដឹងគឺប្រជាប្រដ្ឋខ្មែរជាអ្នកចាញ់សួរតែខ្ញុំបានបំផ្លាញសង្គមអត់បានបំផ្លាញពីព្រោះអីខ្ញុំតម្រង់ការគិតរបស់ប្រជាប្រដ្ឋត្រូវសូម្បីតែត្រូវម្នាក់ឬក៏ពីរនាក់វាជាគុណធម៌វាជាជាងដែលយើងឈ្នះតែយើងទៅប្រឡប់រាសង្វងជាទស្សនៈដែលខ្ញុំប្រឆាំងកាលពីខ្ញុំនៅក្នុងគណៈបក្សសង្ឃស៊ីខ្ញុំនិយាយតែពាក្យពិតខ្ញុំនិយាយតែសេចក្តីទៀងត្រង់ពីព្រោះខ្ញុំយល់ថាពាក្យទៀងត្រង់ពាក្យពិតនេះទោះបីជាគេមិនអាចទទួលនៅពេលដំបូងដែរក៏ដោយក៏ប៉ុន្តែពាក្យនេះគឺជាពាក្យដែលរស់នៅមួយជីវិតអញ្ចឹងបងខ្ញុំសរុបសេចក្តីមកថាទស្សនៈរបស់ខ្ញុំគឺទាំងអស់គ្នាដើម្បីទាំងអស់គ្នាហើយខ្ញុំមិនចង់ឈ្នះនៅពេលដែលប្រជាពលរដ្ឋគាត់មិនចង់ឈ្នះទេខ្ញុំមិនចង់ឈ្នះជាងគាត់ទេហើយខ្ញុំក៏មិនបំផ្លាញសង្គមនៅពេលដែលខ្ញុំកំពុងតែរកការគាំទ្រដែរគឺខ្ញុំបញ្យល់ប្រជាពលរដ្ឋពីសិលធម៌សង្គមពីការរស់នៅតាមរបៀបពុទ្ធសាសនាពីព្រោះជាផ្លូវជានយោបាយផ្សេងដែលខ្ញុំយល់ថាជានយោបាយសមស្របនៅក្នុងប្រទេសហ្នឹងបើខ្ញុំចាញ់ក៏ខ្ញុំអត់បានបំផ្លាញសង្គមហើយមិនមែនជាការចាញ់ពិតប្រាកដរបស់ខ្ញុំទេគឺអ្វីៗខ្ញុំបានធ្វើអស់ហើយខ្ញុំត្រៀមតាំងពីគោលនយោបាយខ្ញុំត្រៀមតាំងពីធនធានមនុស្សដើម្បីទៅធ្វើកិច្ចការហ្នឹងក៏ប៉ុន្តែដូចខ្ញុំនិយាយរាល់ដងថាយើងធ្វើដោយគ្រូបង្រៀនគ្រាន់តែកដៀតកបោកហើយនឹងទេពកោសលហើយនឹងមេរៀនដែលយើងបានតាក់តែងហ្នឹងឲ្យបានល្អហើយចូលទៅក្នុងថ្នាក់ចាំកូនសិស្សបើកូនសិស្សហ្នឹងមិនមកពីផ្ទះហើយមកសាលាខ្ញុំមិនមែនដើរជិះឡានទៅគោះទ្វារមកទេដូចខ្ញុំលើកប្រហែលដងហើយថាបើយើងចង់ជួយគេលុះតាតែគេចង់ជួយខ្លួនឯងបើគេមិនចង់ជួយខ្លួនឯងទេយើងជួយយ៉ាងម៉េចក៏មិនបានជាសច្ចធម៌ដូចលោកមិញនិងលោកឈ្មោះអីទេគាត់សួរខ្ញុំថាតើក្នុងពេលបច្ចុប្បន្ននេះហើយខ្ញុំបានជួយអីដល់ប្រជាពលរដ្ឋខ្លះភាសាហ្នឹងគឺជាភាសាដែលគណៈបកកណ្ដាលអំណាចគេច្រើនទៅសួរទៅគណៈបកប្រឆាំងរៀងរាល់ដងគេថាតើគណៈបកប្រឆាំងចេះតែនិយាយហ្នឹងបានការអីសួរថាក្នុងពេលបច្ចុប្បន្នហ្នឹងដោះស្រាយអីចេញដូចខ្ញុំនិយាយខាងដើមខ្ញុំថាឲ្យតែប្រើធម៌ពលគឺជាទង្វើទាំងអស់សូម្បីតែពីការគិតនិយាយហើយនឹងសកម្មភាពគឺជាទង្វើទាំងអស់
ព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គធ្លាប់ធ្វើតាមផ្លូវដែលគណៈបកកណ្ដាលអំណាចបានធ្វើហ្នឹងគឺព្រះអង្គធ្លាប់ចែកអំណោយយ៉ាងដែរព្រះនាងពុំពាដែលជាប្រពន្ធរបស់ព្រះពុទ្ធធ្លាប់មើលជំងឺទីបំផុតផ្លូវហ្នឹងគឺជាផ្លូវដែលមិនអាចសង្គ្រោះមនុស្សបានទេបានព្រះពុទ្ធចូលទៅក្នុងព្រៃនៅពេលដែលព្រះពុទ្ធចូលទៅមានមនុស្សច្រើនណាស់ដង្ហោយហៅព្រះពុទ្ធថាមិនដឹងចូលក្នុងព្រៃធ្វើអីបានប្រយោជន៍អីអ្វីដែលយើងចង់បានគឺនៅក្នុងបរិយាវាំងហ្នឹងទៅយកទ្រព្យសម្បត្តិមកចែកពួកយើងមកហើយមានទាំងអ្នកខ្លះថាព្រះពុទ្ធឈួតទៅទៀតចូលទៅក្នុងព្រៃទីបំផុតព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គរកធម៌ឃើញធម៌គឺជាអ្វីគឺជាឱវាទទាំងឡាយដែលព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គឲ្យតម្លៃទៅលើឱវាទទាំងឡាយនោះគឺជាធម៌ទានជាទានដែលប្រសើរថ្លៃថ្លាឈ្នះអស់អមិសទានទៀតឆ្លះអស់ទាំងដងទឹកឈ្នះអស់ទាំងបន្លាយទឹកនឹងទៀតពីព្រោះមនុស្សពេលណាយើងស្គាល់អំពីខ្លួនឯងខ្ញុំនិយាយខាងដើមឯតាថាមនុស្សគឺជាការគិតមិនមែនជាតួខ្លួនទេមនុស្សធ្វើតាមការគិតអាការគិតនឹងហើយដែលយើងនិយាយប៉ះមិនបានបើមនុស្សនឹងដេកលក់សំបីតែនៅមានដង្ហើមយើងទៅជាយើងទៅស្ដីយើងទៅសម្លក់មនុស្សនឹងអត់មាត់ទេប៉ុន្តែពេលដឹងខ្លួនឡើងវិញគឺការគិតនឹងតាជាមនុស្សដូច្នេះការកសាងសង្គមគឺការកសាងមនុស្សនេះជាទស្សនៈរបស់ខ្ញុំឥឡូវនេះខ្ញុំកំពុងធ្វើយ៉ាងសកម្មទៅលើការកសាងមនុស្សហ្នឹងគឺខ្ញុំបញ្យល់ជាធម្មទានហ្នឹងមានការអប់រំសិលធម៌អប់រំការរស់នៅតាមពុទ្ធសាសនាគឺថាបណ្ឌិតធ្វើតែរឿងត្រូវមិនមែនហើយរឿងដែលត្រូវគឺរឿងដែលមានប្រយោជន៍មនុស្សភាគច្រើនគ្រាន់តែជាមនុស្សឈ្នះគ្រាន់តែជាចំនួនដែលឈ្នះទេមិនមែនជាចំនួនត្រឹមត្រូវទេដូចខ្ញុំធ្លាប់និយាយពីរឿងហ្គាលីលេតែម្នាក់ឯងគាត់ប៉ុន្តែត្រូវរហូតដល់ទីបំផុតទស្សនៈហ្នឹងវាឈ្នះទៅលើទស្សនៈផ្សេងទស្សនៈច្រើនគ្រាន់តែឈ្នះទេមិនមែនជាទស្សនៈត្រឹមត្រូវទេខ្ញុំយល់ថាការអប់រំបណ្ដុះធនធានមនុស្សបណ្ដុះផ្នត់គំនិតនឹងធ្វើឲ្យមនុស្សជឿនលឿនអ្វីបាត់តែមនុស្សការពិតហើយថារកទ្រព្យសម្បត្តិរកគ្រឿងឧបភោគបរិភោគដើម្បីផ្គត់ផ្គង់ជីវិតរស់នៅប្រចាំថ្ងៃក៏ប៉ុន្តែដោយសារផ្នត់គំនិតហ្នឹងមនុស្សធ្វើខុសឬធ្វើត្រូវរកទ្រព្យបានឬមិនរកទ្រព្យបានអាហ្នឹងជាទស្សនៈជាគំនិតរបស់ខ្ញុំយល់ឃើញថាការធ្វើបែបហ្នឹងគឺជាធម៌ទានដែលជាទានដែលឈ្នះអស់ទានទាំងឡាយអ្វីដែលខ្ញុំបានធ្វើសប្តាហ៍ខ្ញុំបានចំណាយលុយរាប់ពាន់ដុល្លារសម្រាប់កម្មវិធីហ្នឹងទោះតែឲ្យខ្ញុំទៅជួយលើសពីហ្នឹងជួយតើស្លាប់ខ្លួនខ្ញុំទៅខ្ញុំមិនអាចធ្វើបានទេទូលផែនដីតែម្នាក់ឯងវាបាក់កកអញ្ចឹងបានខ្ញុំប្រាប់ថាការជួយហ្នឹងគឺមេត្តាហ្នឹងមេត្តាអូករុណាសេចក្តីស្រឡាញ់សេចក្តីអាណិតអាសូរការជួយក៏ត្រូវតែប្រកបដោយបញ្ញាបើជួយអត់បញ្ញាងាប់ទាំងខ្លួនហើយជួយមិនបានទៅទៀតអ្វីដែលខ្ញុំអាចធ្វើបានគឺធ្វើតែប៉ុណ្ណឹងអាហ្នឹងក្នុងសម័យបច្ចុប្បន្នក្នុងពេលបច្ចុប្បន្នដែលខ្ញុំជួយប្រជាប្រដ្ឋគឺរបៀបហ្នឹងទី2លោកសួរថាមានបរទេសនៅពីក្រោយខ្នងអត់ប៉ុណ្ណឹងដែលខ្ញុំប្រឆាំងនឹងទស្សនៈដែលនៅគណៈបកប្រឆាំងនឹងសង្គមស៊ីវិលមួយចំនួនច្រើនតែអួតថាសកម្មភាពរបស់គេមានអាមេរិកកាំងឬក៏មានបរទេសនៅគ្រប់គ្រងពីក្រោយខ្ញុំថាជាទ្រឹស្ដីសច្ចធម៌គឺមិនមែនកម្លាំងខាងក្រៅទេដែលអាចជួយយើងបានកុំធ្វើបាបប្រជាប្រដ្ឋខ្លួនឯងសូមឲ្យប្រជាប្រដ្ឋខ្លួនឯងសូមពន្យល់ប្រជាប្រដ្ឋខ្លួនឯងសូមឲ្យតំបូលមានឲ្យទិសដៅឲ្យជាតម្រុយនៃការគិតថាមានតែការជួយខ្លួនឯងទេទើបធ្វើឲ្យប្រជាប្រដ្ឋនឹងជួយបានពិតប្រាកដទើបធ្វើឲ្យប្រទេសយើងងើបពិតប្រាកដពលរដ្ឋប្រទេសមួយដែលជឿជាក់លើកម្លាំងរបស់ខ្លួនឯងអានឹងហើយជាការងើបពិតប្រាកដជាការជួយខ្លួនឯងពិតប្រាកដដែលអ្នកនយោបាយផ្សេងគេចង់គៀងគរប្រជាប្រដ្ឋឲ្យគ្រប់គ្រងគេច្រើនតែបង្ហាញអំពីការគ្រប់គ្រងនៃបរទេសចំពោះគេស្មានតែខ្ញុំធ្វើនយោបាយខ្ញុំគិតរំលងអ្វីដែលប្រជាប្រដ្ឋធម្មតាគាត់គិតដែរឧទាហរណ៍គណៈបកទុយបង្កើតមកចាញ់គ្មានអ្វីរំលងពីការគិតរបស់ខ្ញុំទេបើសិនណាជាមនុស្សគាត់រះស្ដើងការល្ងងបន្តិចគាត់ត្រូវសួរខ្ញុំថាលោកយល់យ៉ាងម៉េចអំពីគណៈបកទុយដែលគេបង្កើតចាញ់ឲ្យលោកនៅតែហ៊ានបង្កើតអានឹងបានជាសំណួរមួយត្រឹមត្រូវសូម្បីតែប្រជាប្រដ្ឋគាត់សាមញ្ញគាត់គិតឃើញថាគណៈបកទុយពីមុនមកធ្លាប់បង្កើតឲ្យចាញ់ហេតុអ្វីបានជាខ្ញុំជាអ្នកនយោបាយខ្ញុំគិតរំលងអាកិច្ចការហ្នឹងបើសិនណាជាគាត់ជាមនុស្សដែលស្ដើងការល្ងងបន្តិចហ្នឹងគាត់ត្រូវសួរខ្ញុំថាណែលោកវាសនាបើតាមខ្ញុំយល់គណៈបកទុយបង្កើតមកចាញ់ហើយហេតុអ្វីបានលោកហ៊ានបង្កើតទៀតមើលលោកនិយាយប្រាប់ខ្ញុំមើលខ្ញុំស្ដាប់ភាសារបស់លោកវាសមស្របដែរក៏ប៉ុន្តែភាគច្រើនប្រជាប្រដ្ឋខ្មែរគាត់មិនអញ្ចឹងគាត់ច្រើនថាគាត់វាយតម្លៃយកតែមកសួរថាអញ្ចឹងរំលងពីការគិតរបស់ខ្ញុំអត់មានរំលងទេខ្ញុំបានគិតរួចហើយខ្ញុំចេះតែសើចទៅប្រជាប្រដ្ឋគាត់សួរថាហេតុអ្វីបានជាខ្ញុំហ៊ានធ្វើដែលមានការគ្រប់គ្រងពីក្រោយខ្ញុំសួរថាខ្ញុំស្អប់អនុយោបាយទៅហៅបរទេសមកគៀងគរបរទេសមកមុនហ្នឹងស្មានថាខ្ញុំអត់តាក់ទងក៏ប៉ុន្តែខ្ញុំអត់ចូលចិត្តបង្ហាញពីព្រោះបរទេសគេប្រាប់ច្រើនដងច្រើនសារហើយគេថាអាការទៅជួបគេរួចហើយមកវិញចេញនិយាយឡូឡាហ្នឹងធ្វើឲ្យគេពិបាកដោះស្រាយណាហើយខ្ញុំជឿហ្មងខ្ញុំជឿថា
កម្លាំងរបស់ប្រជាប្រដ្ឋដែលផ្ដុំគ្នានៅលើទស្សនៈមួយដែលត្រឹមត្រូវពួកបរទេសត្រូវតែលូកដៃចាប់យើងកុំសុំបីតែផ្គុំគ្នាទៅលើទិសដៅត្រូវខ្ញុំធ្លាប់និយាយមិនម៉ានដងហើយសុំបីតែផ្គុំគ្នាទៅលើទិសដៅខុសក៏បរទេសត្រូវតែលូកដៃចាប់ក្រុមខុសដែរឲ្យតែមានចំនួនច្រើនដូច្នេះការផ្គុំប្រជាប្រដ្ឋឲ្យនៅលើទិសដៅមួយត្រឹមត្រូវសិនឲ្យចង់បានរបស់ត្រឹមត្រូវសិនឲ្យចង់បានទស្សនៈត្រឹមត្រូវសិនផ្គុំគ្នាហើយបរទេសទៅណាមិនរួចពីយើងទេនេះជាទស្សនៈថ្មីហើយគាត់សួរមកខ្ញុំទៀតថាប្រជាធិបតេយ្យវាមានចំនួនច្រើនគ្រប់គ្រាន់ល្មមមិនអាចឲ្យយើងបង្កើតអានឹងជាទស្សនៈរបស់គាត់នៅខាងក្រៅបកគាត់ហ៊ានថាប៉ុណ្ណឹងខ្ញុំទៅនិយាយថាម៉េចបើខ្ញុំនៅក្នុងបកហ្នឹងខ្ញុំថាលោកតាថេនស៊ីបាយយប់ខ្ញុំឃើញច្បាស់នឹងភ្នែករបស់ខ្ញុំនៅចិត្តខ្ញុំដឹងច្បាស់សួរថាតើខ្ញុំទៅជឿអ្នកដទៃត្រង់ចំណុចហ្នឹងកាលពីមុនខ្ញុំឈរនៅខេត្តព្រៃវែងគេប្រាប់ខ្ញុំថាគុំទៅឈរគុំសុំបីតែថាលេខ2លេខ1ក៏វាមិនជាប់ដែរជឿខ្ញុំទៅវាមិនជាប់ទេខ្ញុំប្រាប់ទៅគេវិញថាម៉េចខ្ញុំថាកិច្ចការនេះខ្ញុំកាន់នឹងដៃរបស់ខ្ញុំបើខ្ញុំទៅជឿអ្នកឯងប្រាប់ឲ្យខ្ញុំជឿរួចហើយខ្ញុំសំអាងទៅលើពាក្យអ្នកឯងថាខ្ញុំជឿលោកនេះលោកនោះប្រាប់គាត់ថាមិនជាប់ទេហើយមិនឈរខ្ញុំវាឈួតមើលលែងជាដែរពួកអីកិច្ចការកាន់នឹងដៃវាទៅជឿអ្នកដទៃដែលគេមិនកាន់កិច្ចការនឹងផងដល់តែពេលបើកឡានជាប់នឹងគេថាម៉េចគេថាគេអាណិតទៅគេឲ្យជាប់ទៅសម្ដីអត់បានការសម្ដីមនុស្សអញ្ចឹងសម្ដីវិលល្ងាចសម្ដីពួកអ្នកដែលគេមានហិរិគេមិនងាយនិយាយសូម្បីតែគិតខុសពួកគេមិនងាយដែរហើយបើសម្ដី100បាត់ផ្សារអញ្ចឹងសម្ដី100ឥឡូវសម្ដីតាមផ្សារអញ្ចឹងសួរថាយើងយកសម្ដីអញ្ចឹងទៅគិតធ្វើអីអ្វីដែលធ្វើគឺអ្វីដែលត្រឹមត្រូវត្រឹមត្រូវយើងធ្វើទៅយើងយល់ថាអញ្ចឹងបើគេមិនគ្រប់ត្រងាប់យើងឯងខ្ញុំមិនសុំទេគុំសុំបីតែថាបងប្អូនជាប្រជាពលរដ្ឋសុំបីតែម៉ែឪបងប្អូនខ្ញុំដែរសុំស្រាប់ឆ្នោតខ្ញុំមិនសុំជាដាច់ខាតពីព្រោះយើងធ្វើទាំងអស់គ្នាដើម្បីទាំងអស់គ្នាហើយបើបងប្អូនមិនគ្រប់ត្រចុះខ្ញុំខឹងខ្ញុំអត់ខឹងទេថាខ្ញុំមិនចង់ឈ្នះជាងបងប្អូនចង់ឈ្នះទេជាទស្សនៈថ្មីខ្ញុំធ្វើមែនតែនបើបងប្អូនយល់ថាមិនមែនតែនហើយទៅហេតុអ្វីបានខ្ញុំនិយាយថាធ្វើតែត្រឹមត្រូវខ្ញុំលើកឧទាហរណ៍ថាអញ្ចឹងខ្ញុំលើកពីបេះដូងហើយបងប្អូនចាំសង្កេតមើលពាក្យរបស់ខ្ញុំហើយបងប្អូនផ្ទៀងផ្ទាត់រហូតអាហ្នឹងបើបងប្អូនចង់ផ្ដល់បន្ទុកដល់យុត្តិធម៌ចំពោះកូនខ្មែរណាគេបែបគេតស៊ូកូនខ្មែរណាក៏ដែរលើកមកបងប្អូនទៅតាមឲ្យបន្ទុកដែរគេថាគេមានសត្វលាមួយដឹកពីអ្នកឲ្យកូនរួចហើយដល់ពេលដល់មុខភូមិមួយគេថាមានសត្វលាមួយមិនក៏មិនជីកឡើងជីកទាំងពីរនាក់ទៅដល់ភូមិមួយគេថាកូនលាប៉ុនអាចមកជីកទាំងពីរនាក់អញ្ចឹងដល់ពេលចឹងចុះឲ្យកូនជីកទៅដល់ភូមិខាងមុខទៀតគេថាកូននៅកម្លាំងទៅហូលមិនក៏ឲ្យជីកឲ្យកូនកំប្រឹងដាក់ឲ្យជីកដាក់កូនចុះក្រោមគេថាទៅដល់ភូមិមួយទៀតគេថាមនុស្សចាស់ឲ្យជីកអត់សមនេះសោះហើយមិនក៏មិនឲ្យកូនប្រុសនឹងជីកវិញឃើញទេទាំង4ប្រភេទអត់ត្រូវទាំងអស់ខ្ញុំទៅខេត្តព្រៃវែងដំបងដៃបំផុតខ្ញុំថាខ្ញុំធ្វើតែអង្គការទេខ្ញុំមិនបើកទេគណៈបកគាត់និយាយថាមិនខ្ញុំបញ្យល់ពីទិសដៅដែលបោះដែលជាតម្លាក់ដល់រៀបថាអូយល្អគណៈបកណាក៏អត់ធ្វើដែរណែលោកវាសនាឯងតែមិនបើកគណៈបកមិនធ្វើអាលោកបើគិតតាមធម៌ប្រពុតលោកមានកំហុសទៀតពីព្រោះលោកប្រាប់ផ្លូវល្អឲ្យគេហើយលោកអត់ធ្វើបើកាលណាជាលោកមិនធ្វើលោកត្រូវមានទោសទៀតអាហ្នឹងដល់ពេលយើងបើកគណៈបកគេថាម៉េចគេថាអូសុទ្ធតែលមោបអំណាចថាធ្វើអីក៏វាមិនត្រូវដែរអ្វីដែលយល់ថាត្រូវធ្វើទៅអញ្ចឹងបានខ្ញុំថាខ្ញុំមិនខ្វល់អ្នកណាមិនយល់អារឿងរបស់គេធ្វើម៉េចយើងទៅចង់ឈ្នះជាងម្ចាស់គេចង់វាទៅអត់រួចទស្សនៈផ្សេងដែលខ្ញុំប្រឆាំងមួយគណៈបកសំរងស៊ីខ្ញុំដឹងនៅក្នុងបកហ្នឹងខ្ញុំដឹងជាងហើយចុះមើលអ្នកខាងក្រៅថាគេដឹងជាងខ្ញុំអានឹងរឿងរបស់គេធ្វើម៉េចសច្ចធម៌មកកណោដែលមនុស្សនៅខាងក្រៅមិនបានដឹងខ្ញុំអាងទៅលើសច្ចធម៌ហ្នឹងខ្ញុំថាពាក្យពិតការពិតការកិច្ចការពិតវារស់មករហូតចាំមើលទៅលោកតាថេនស៊ីបាយយប់ហ្នឹងជាបដាតាហើយគាត់មិនបន្ទោខ្លួនគាត់ទេជួនកាលគាត់ច្រើននិយាយគាត់ថាគណៈបកសំរងស៊ីឬក៏លោកប្រធានសំរងស៊ីឥឡូវដូចលោកប្រធានសំរងស៊ីពីមុនសោះអាហ្នឹងជាភាសាដែលអត់បន្ទោខ្លួនគាត់ហ្នឹងណាការពិតមនុស្សម្នាក់ហ្នឹងវាប៉ុណ្ណឹងតាំងពីយូរប៉ុន្តែយើងមើលមិនដឹងថាដល់ពេលយើងមើលដឹងថាការពីមុនមិនអញ្ចឹងទេអត់ព្រមបន្ទោខ្លួនឯងបើស្នាជាយើងបន្ទោខ្លួនឯងបានមានផ្លូវចេញរួចអាហ្នឹងដែលខ្ញុំនិយាយថាខ្ញុំបុកទៅលើរាហើយហ្នឹងត្រង់ពីណាគ្រប់គ្រងមិនគ្រប់គ្រងខ្ញុំនិយាយទៅថាមានការប៉ះពាល់រាគឺពុំមែនជាចេតនាទេខ្ញុំសូមទោសទុកជាមុនក៏ប៉ុន្តែបើស្នាជាការប៉ះទង្គិចដោយអចេតនានឹងធ្វើឲ្យប្រជាពលរដ្ឋគាត់ថាមិនយកចិត្តគាត់បោះឆ្នោតឲ្យបងប្អូនកុំភ័យខ្ញុំមិនបានខឹងទេសូមអរគុណបាទជាចុងក្រោយខ្ញុំសូមគោរពបងប្អូនជនជាតិមិនស្ដាប់ស្នាជាថ្មីនៅទីបញ្ចប់នេះខ្ញុំសូមគ្រាន់តែអំពាវនាវដល់បងប្អូនថាចេះបងប្អូនតាមដាននៅគ្រប់អ្នកនយោបាយទាំងអស់ដើម្បីផ្ដល់ភាពយុត្តិធម៌ជូនអ្នកនយោបាយបើបងប្អូនយល់ឃើញថាវាអត់កើតណាក៏វាអត់កើតដែរខ្ញុំសូមលើកទ្រឹស្ដីមួយគេនិយាយថាបុគ្គលបណ្ឌិតកើតមានដោយកម្រគេប្រៀបបដូចថាបណ្ឌិតកើតមកដូចស្នែងគោអញ្ចឹងពីរអញ្ចឹងនៅពេលដែលគោកើតមកព្រិចហ្នឹងគឺរួមគោច្រើនមនុស្សជនសាមញ្ញហ្នឹងគឺច្រើនណាស់នៅក្នុងសង្គមប៉ុន្តែបណ្ឌិតគឺមានចំនួនតិចបំផុតពួកអ្នកដែល
ពួកមនុស្សធម្មតាច្រើនមានកំណត់អសកម្មច្រើនថាអូយវាមិនកើតទេស្អីក៏វាមិនកើតតែមិនងាយទេប្រជាពលរដ្ឋយើងមិនងាយទេអញ្ចេះអូយយើងអត់មានលុយធ្វើមិនកើតទេអូយខ្ញុំពិបាកចិត្តណាស់សប្តាហ៍ថ្ងៃយួននៅពេញដីនេះពុកឲ្យលួយអូយអញ្ចេះអូយអញ្ចោះគឺថាអូយអញ្ចេះអូយអញ្ចោះហ្នឹងគឺថាមនុស្សហ្នឹងគឺនិយាយអត់ធ្វើអត់កើតតែយើងធ្វើអត់កើតកំណត់ថាវាអត់កើតគឺវាអត់កើតព្រោះយើងអត់ធ្វើចំណែកគំនិតអាមនុស្ស active វិញមនុស្សសកម្មវិញគឺគេគិតគ្មានអីថាមិនកើតទេគឺគេគិតចាប់ពីកើតម្នាក់2នាក់3 4 5នាក់ព្រោះគំនិតគេគឺកើតគេសួរថាបើកើត4 10 20នាក់30នាក់រុញច្រានត្រឡប់ទៅវិញរុញអាមិនកើតត្រឡប់ទៅវិញសួរថាខាតអីបើអត់មានខាតអីផងបើអត់ខាតអីមនុស្សបណ្ឌិតធ្វើតែទង្វើត្រូវចុះបើយើងធ្វើយើងរុញអាភាពអសកម្មនឹងឲ្យចេញពីសង្គមយើងបានបន្តិចប៉ុណ្ណាយកប៉ុណ្ណឹងអានឹងជាគំនិតត្រូវពីព្រោះហេតុអីពីព្រោះវាមានប្រយោជន៍ហើយចុះបើយើងគិតថាវាមិនកើតគឺវាមិនកើតនោះហើយប៉ុន្តែអាកំណត់មិនកើតហ្នឹងវានឹងបាត់ទៅវិញនៅពេលដែលអាកំណត់កើតហ្នឹងវារីកធំទៅយ៉ាដូចកើតចាប់ផ្ដើមកើតសារជាថ្មីហើយកើតនឹងកើតមកពីណាកើតមកពីពួកសកម្មទាំងឡាយហ្នឹងហើយពួកសកម្មទាំងឡាយហ្នឹងកើតមកពីណាថាកើតមកពីការជឿខ្លួនឯងហ្នឹងការជឿខ្លួនឯងជារឿងទី1ឈប់ឲ្យជឿថាបរទេសអាចជួយខ្មែរក្រៅពីខ្មែរជួយខ្លួនឯងទៅសូមអរគុណ